នៅខេត្តសៀមរាបក្នុងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែកញ្ញាកន្លងមកនេះគេកត់សម្គាល់ឃើញថាពុំមានការកើនឡើងនូវបញ្ហាប្រឈមជាមួយនឹងចំនួនទឹកភ្លៀងនោះឡើយបើទោះបីជាលទ្ធផលនៃអង្កេតជាក់ស្ដែងបានបង្ហាញឲ្យឃើញយ៉ាងដូចនេះអាជ្ញាធរខេត្តក៏មានការប្រព្រឹត្តផងដែរនៅយប់ថ្ងៃទី19ឈានចូលថ្ងៃទី20កន្លងទៅនេះដោយមានភ្លៀងធ្លាក់យ៉ាងខ្លាំងថិតនៅក្នុងភូមិសាស្ត្រស្រុកបន្ទាយស្រី គររំលឹកផងដែរថាព្រឹត្តិការណ៍ទឹកជំនន់នៅក្នុងស្រុកបន្ទាយស្រីកាលពីឆ្នាំ2011កន្លងទៅនេះត្រូវបានកាត់ឡើងនៅក្នុងរដូវកណ្ដាលនេះព្រោះតែស្លាកស្ណាមនៃគ្រោះធម្មជាតិនេះហើយ ទើបមានការប្រុងប្រយ័ត្នពីសំណាក់អាជ្ញាធរខេត្តក៏ដូចជាអាជ្ញាធរមូលដ្ឋាននេះបើតាមការឲ្យដឹងពីសំណាក់មន្ត្រីសាឡាស្រុកបន្ទាយស្រីដែលបានលើកឡើងនាព្រឹកថ្ងៃទី20ខែកញ្ញានេះទន្ទឹមនឹងស្ថានភាពភ្លៀងធ្លាក់នៅយប់ថ្ងៃទី19ខែកញ្ញានោះឯអធិរាជអភិបាលខេត្តសៀមរាបបានចាត់ឲ្យឯអធិរាជនោះផូឡា អ <Sess> ភិបាលរងខេត្តនឹងឯកអដាមសតណាឌីស្នងការនគរបាលខេត្តចុះពិនិត្យភ្លាមៗនៅព្រឹកថ្ងៃទី20លើចំណុចប្រភពសង្ស័យបង្កទឹកចំនួនដូចជានៅចំណុចស្ពិនតាពេនគុំត្បែង នៅនឹងចំណុចភូមិដីភូមិកបាស្ពៀនឃុំខ្នះសណ្តាយជាដើមជាមួយគ្នានេះដែរនៅឯទំនប់តាសោមស្ថិតនៅក្នុងឃុំលៀងដៃស្រុកអង្គរធំដែលបច្ចុប្បន្នបានក្លាយទៅជាទំនប់យុទ្ធសាសរបស់អាញាធរអប្សរាដើម្បីស្វត្តិភាពបញ្ជាទឹកជំនន់ក្នុងตำบลឧសៀនអង្គរក្នុងក្រុងសៀមរាបនេះក៏បានស្ថិតនៅក្នុងស្ថានភាពល្អប្រសើរផងដែរដោយពុំទាន់មានការបង្កអោយមានការប្រុយបរំនោះឡើយគូបញ្ជាក់ផងដែរថាទំនប់យុទ្ធសាសបញ្ជាទឹកជំនន់មួយនេះបំពាក់ដោយទ្វារទឹក ចរន្តកွန်ឡាញកសាងដោយអញ្ញាធោអប្សរានាឆ្នាំ2012គឺបន្តពីស្រុកបន្ទីស្រីស្រុកអង្គរធំក្នុងក្រុងសៀមរាបជួបប្រទេសគ្រោះចំនួនទឹកភ្លៀងយ៉ាងខ្លាំងដែលពុំធ្លាប់មាននាឆ្នាំ2011កន្លងទៅនេះ